នៅព្រឹកថ្ងៃពុធទី2វិច្ឆិកានេះយោងតាមក្រសួងការពារជាតិកូរ៉េខាងត្បូងគឺកូរ៉េខាងជើងបានបាញ់មីស៊ីលជាច្រើនគ្រាប់សម្ដៅមកសមុទ្រខាងកើតនិងខាងត្បូងដែលក្នុងនោះមានមួយគ្រាប់បានធ្លាក់ចូលគៀបបំផុតនិងបានទឹករបស់កូរ៉េខាងត្បូងនេះជាលើកទី1ហើយដែលមីស៊ីលរបស់កូរ៉េខាងជើងបានធ្លាក់ហួសឆ្ងាយពីបន្ទាត់ព្រំដែនទឹកដែលខណ្ឌចែកបងប្អូនកូរ៉េទាំងពីរបែបនេះភ្លាមៗនោះកងទ័ពកូរ៉េខាងត្បូងប
ដែលបានឆ្លងមកធ្លាក់ចម្ងាយប្រមាណ23គីឡូម៉ែត្រពីខ្សែព្រំដែននេះហើយដែលចំណុចធ្លាក់នេះស្ថិតនៅចម្ងាយប្រមាណតែ50.5គីឡូម៉ែត្រតែប៉ុណ្ណោះពីឆ្នេរសមុទ្ររបស់កូរ៉េខាងត្បូងក្រុងសុកឈូប្រជាជនកូរ៉េខាងត្បូងរស់នៅលើកោះអ៊ូលេងតូចម្ងាយប្រមាណ165គីឡូម៉ែត្រខាងកើតឆ្នេរកូរ៉េខាងត្បូងបានអះអាងប្រាប់នាយកព័ត៌មានរ៉ូយទ័រថានៅវិលៀមម៉ោង8:30ព្រឹកថ្ងៃពុធស៊ីរ៉ែនបានបន្ល
ការបង្រៀនរបស់កូរ៉េខាងជើងបានបង្ហាញពីប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិលោកយុនសុកយុលប្រធានាធិបតីកូរ៉េខាងត្បូងបានប្រាប់ទៅកងទ័ពថាត្រូវតែបើកប្រតិបត្តិការឲ្យរហ័សនិងខ្លាំងដៃបំផុតដើម្បីឆ្លើយតបហើយធ្វើឲ្យកូរ៉េខាងជើងដឹងខ្លួនថាបានធ្វើខុសក្រោយការចេញបញ្ជានេះកងទ័ពកូរ៉េខាងត្បូងបានប្រើយន្តហោះចម្បាំងបាញ់មីស៊ីលពីលើអាកាសចំនួន3គ្រាប់ឲ្យធ្លាក់ទៅក្បែរចំណុចដែលមីស៊ីលរបស់ក
ដែលកូរ៉េខាងត្បូងទាំងប្រជាជនទាំងថ្នាក់ដឹកនាំមានភាពតានតឹងនៅក្នុងចិត្តខ្លាំងណាស់ការគំរាមកំហែងរបស់កូរ៉េខាងជើងមកលើសន្តិសុខកូរ៉េខាងត្បូងបានថែមទៀតនេះអាចធ្វើឲ្យកូរ៉េខាងត្បូងឆ្លោយតបវិញនៅក្នុងកម្រិតមួយខ្លាំង ដែលអាចឈានទៅដល់ជ្រួតដៃហើយអាចផ្ទុះជាសង្គ្រាមក៏ថាបានដែរត្រង់នេះហើយដែលជាការព្រួយបារម្ភបំផុត ចំណុចមិនចាប់ពីថ្ងៃច័ន្ទដើមសប្តាហ៍នេះមកកូរ៉េខាងត្បូងនិងអាមេរិកបានចាប់ផ្តើមធ្វើសន្ធិសញ្ញាយុទ្ធភាពរួមគ្នាតើការដែលកូរ៉េខាងជើងបាញ់មីស៊ីលគំរាមមកលើសន្ធិសញ្ញារបស់កងទ័ពអាមេរិកនិងកងទ័ពកូរ៉េខាងត្បូងគឺជាសកម្មភាពបង្ហាញកម្លាំងគំរាមមកលើកូរ៉េខាងជើងក៏ប៉ុន្តែនៅលើកនេះអ្វីដែលគួរឲ្យកត់សម្គាល់គឺកូរ៉េខាងជើងបានឆ្លើយតប ដល់កម្លាំងគម្រាមមកគៀបបំផុតនឹងដែនដីរបស់កូរ៉េខាងត្បូងសហយុទ្ធាលើកនេះដែលកងទ័ពអាមេរិកនិងកងទ័ពកូរ៉េខាងត្បូងបានប្រើយន្តហោះចម្បាំងដល់ទៅ100គ្រឿងនេះត្រូវគេដាក់ឈ្មោះថា Vigilant Storm ឈ្មោះនេះត្រូវបានលោក
បានសាកល្បងក្របបៃបារ៉ាម៉ាណូថ្មីមួយទៀតក្នុងពេលឆាប់ៗនេះហើយសូជនីត ចំពោះសូមជម្រាបលោកធីរុំគ្នារបស់កងទ័ពអាមេរិកនៅកូរ៉េខាងត្បូង ការពឹងទ្រូងកាន់តែខ្លាំងរបស់កូរ៉េខាងជើងបែបនេះគឺទំនងមកពីកូរ៉េខាងជើងមានទំនុកចិត្តលើសមត្ថភាពសហភាពអឺរ៉ុបរបស់ខ្លួនកាន់តែខ្លាំងហើយបើតាមការវិភាគរបស់លោកគឺកូរ៉េខាងជើងកាន់តែទុកចិត្តអំពីសមត្ថភាពអាវុធនុយក្លេអ៊ែរ របស់ខ្លួនថាអាចធ្វើឲ